អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយសិនមេសាក្រមប្រឹក្សាធំនុញនឹងបើកសវនាការលើបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃនេះលោកសំរងស៊ីបន្តវាប្រហាគណៈបកប្រជាជនកម្ពុជាអង្គការសង្គមស៊ីវិលសារសិទ្ធិ8ស្ថាប័នទាមទារឲ្យទម្លាក់ចោលការផ្ដន់ទាទូលើសកម្មជនមេដាធម្មជាតិចំនួន3នាក់ បណ្ដាញសង្គមព្រៃឡង់ទទួលបានពានរង្វាន់ការពារព្រៃឈើពីសកលវិទ្យាល័យយ៉ែលសហរដ្ឋអាមេរិកសម្ព័ន្ធអារ៉ាប់ស្នើឲ្យដូណាល់ត្រាំឲ្យពិនិត្យមើលឡើងវិញនៅលក្ខន្តិកៈជំហរស្ដីពីយេរូសាឡឹមបារាំងលោកបឺនីម៉ូអាម៉ុងជាប់ជាបេក្ខជនប្រធានាធិបតីតំណាងឲ្យគណបក្សជួយនិយម ក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃច័ន្ទនេះនឹងផ្ដើមបើកសវនាការជំនុំជម្រះលើបណ្ដឹងមិនសះជារបស់គណៈបក្សសង្គ្រោះជាតិជាបណ្ដឹងដែលគណៈបក្សប្រឆាំងបានផ្ដឹងឲ្យលុបឈ្មោះប្រជាពលរដ្ឋប្រមាណជាង2400នាក់ចេញពីបញ្ជីបោះឆ្នោតថ្មីគណៈបក្សប្រឆាំងបានអះអាងថាមរូបទាំងជាង2400នាក់នោះត្រូវបញ្ចូលបន្ថែមក្នុងបញ្ជីបោះឆ្នោតថ្មីនៅក្នុងអំឡុងពេលចុះឈ្មោះបោះឆ្នោតកាលពីខែកញ្ញាដល់ខែវិច្
ដែលរៀបចំឡើងដោយវៀតណាមដើម្បីបន្តសម្រាប់ជនជាតិខ្មែរក្រោយរបបខ្មែរក្រហមឆ្នាំ1980ដែលផែនការនេះត្រូវបានរៀបចំឡើងពីទីក្រុងហាណូយនៅដើមទសវត្សរ៍ឆ្នាំ1980រហូតដល់ឆ្នាំ1981មុននឹងចូលអនុវត្តពេញទំហឹងដូច្នាំ1981ដល់ឆ្នាំ1982ដល់ឆ្នាំ1983រហូតមកដល់ពេលនេះគណៈបកប្រជាជនកម្ពុជាដែលជាបកកណ្ដាលអំណាចនៅបន្តមានប្រតិកម្មឆ្លើយតបយ៉ាងណានោះទេ អង្គការសង្គមស៊ីវិលចំនួន43ស្ថាប័នការពីថ្ងៃអាទិត្យកន្លងទៅបានចេញសេចក្តីថ្លែងការណ៍រួមមួយអំពីនីយអសលោតតបដិសេធសេចក្តីសម្រេចផ្ដន់ទាទូលើសកម្មជនអង្គការមេដាធម្មជាតិចំនួន3នាក់អ្នកទាំង3នាក់ត្រូវបានតុលាការសាលាដំបងខេត្តកោះកុងបានផ្ដន់ទាទូពីបទផ្ដើមគំនិតនៅក្នុងបទល្មើសគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់ទៅនឹងបញ្ជីអ្វីមួយខណៈដែលសាលាអូតូនិងបង្កសាវនាការឬសំណុំរឿងនេះនៅថ្ងៃទី31មករាខាង
ពួកគេគឺជាអ្នកការពារបរិស្ថានដ៏ក្លាហានដែលបានចូលរួមចំណែកយ៉ាងធំធេងដើម្បីការពារធនធានធម្មជាតិដ៏មានតម្លៃរបស់កម្ពុជាយ៉ាងណាក៏ដោយជាការឆ្លើយតបពួកគេបានជាត្រូវបានតុលាការប្រំទាបទោសដោយផ្អែកលើបទចោទប្រកាន់ដែលមានលក្ខណៈនយោបាយនេះបើតាមសេចក្តីថ្លែងការណ៍កម្រាស់ 6 ឆ្នាំរំលឹកជូនថាសកម្មជនបដិថានទាំង 3 រូបត្រូវបានតុលាការខេត្តកោះកុងផ្ដំទិទុះដាក់ពន្ធនាគារ15 ខែនិងពិន័យជាប្រាក់ 2លានរៀលព្រមទាំងបង្កប់ឲ្យសងសំណងខូចខាតមួយលានរៀលទៅឲ្យក្រុមហ៊ុនបងខ្សាច់ក្រុមហ៊ុនបងខ្សាច់ ខ្លួនការពីថ្ងៃទី15 ខែសីហាឆ្នាំ 2015 និងបានសិទ្ធក្នុងការគុំខ្លួនបណ្ដោះអាសន្នអរិយៈពី 10 ខែនៅ 15 ថ្ងៃមុនពេលត្រូវបានដោះលែងឲ្យនៅក្រៅឃុំខណៈទោសដែលនៅសេសសល់ត្រូវបានជួការអនុវត្តសូមជម្រាបជូនថាទន្ទឹមនឹងការបាក់សវនាការរបស់ស្លាវតោនៅថ្ងៃទី 31 ខែមករាឆ្នាំមុខសកម្មជនអង្គការមេដាធម្មជាតិដែលជួបពាក់ព័ន្ធក្នុងសំណុំរឿងនេះទាំង 3នាក់បានចាក់ចេញពីប្រទេសកម្ពុជាហើយដោយសារបារម្ភពីសុខភាពផ្ទា
ដែលឡាយសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនមន្ត្រីធនាគារអេស៊ីលីដាសាខាខេត្តបាត់ដំបងទាំង 6 រូបពីបទរំលោភលើសេចក្តីទុកចិត្តពិសេសដល់អភិបាលឬក៏បុគ្គលផ្សេងទៀតក្នុងក្រុមប្រឹក្សាជាសាធារណៈព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់មន្ត្រីធនាគារអេស៊ីលីដាទាំង 6 រូបពីបទរំលោភលើសេចក្តីទុកចិត្តដោយតាក់ទងទៅនឹងទឹកប្រាក់ប្រមាណជាង 1 លានដុល្លារសហរដ្ឋអាមេរិក ចំពោះយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទូទាំងប្រទេសកម្ពុជាកាលពីថ្ងៃទី 23 ខែមករាឆ្នាំ 2021បានបង្ហាញលទ្ធផលថាកម្លាំងសមត្ថកិច្ចបានបង្ក្រាបបានចំនួន 26 ករណីឃាត់ខ្លួនមនុស្ស 38នាក់ដោយនៅក្នុងនោះមានស្រី 3នាក់នៅក្នុងករណីជួញដូរគ្រឿងញៀនចំនួន 14 ករណីនិងឃាត់ខ្លួន 20នាក់និងការប្រើប្រាស់គ្រឿងញៀនចំនួន 7នាក់ហើយបានឃាត់ខ្លួនមនុស្ស 15នាក់ នៅថ្ងៃទី 23 ខែកន្លងទៅបណ្ដាញសហគមន៍ព្រៃឡង់បានទទួលពានរង្វាន់កិច្ចសហប្រតិបត្តិការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិចឆ្នាំ 2017និងទឹកប្រាក់ប្រមាណ 3,000 ដុល្លារសហរដ្ឋអាមេរិកពីសកលវិទ្យាល័យយ៉ែលនៅសហរដ្ឋអាមេរិកជាពានរង្វាន់ដែលទទួលបានក្រោយដំណាងសហគមន៍លោកផៃប៊ុនលៀងបានទៅចូលរួមធ្វើបទបង្ហាញពីការងារនិងសមិទ្ធផលនៃកិច្ចការពារព្រៃឈើនាពេលកន្លងទៅសៀងភិរៈរីកា បណ្ដាញសហគមន៍ព្រៃឡង់ត្រូវបានផ្ដល់ពានរង្វាន់នេះតាមរយៈការបោះឆ្នោតរបស់អ្នកចូលរួមនៅក្នុងសន្និសីទស្ដីពីកិច្ចសហការអន្តរជាតិអ្នកការពារព្រៃឈើតំបន់ត្រូពិចបន្ទាប់ពីលោកផៃប៊ុនលៀងតំណាងបណ្ដាញសហគមន៍ទាំង 4ខេត្តបានចូលរួមធ្វើបទបង្ហាញពីការងារនិងសមិទ្ធផលនៃកិច្ចការពារព្រៃឈើនាពេលកន្លងមករបស់បណ្ដាញសហគមន៍នេះតាមទំព័រ Facebook របស់បណ្ដាញសហគមន៍ព្រៃឡង់នៅថ្ងៃទី 23 ខែមករាលោកផៃប៊ុនលៀងបានឆ្លើយសំណួរមួយរបស់អ្នកចូលរួម ក្នុងពេលលោកទទួលរង្វាន់ឧទ្ធាលោកបានធ្វើកិច្ចការពីប្រៃឈើនេះរយៈពេលដប់ប្រាំមួយឆ្នាំមកហើយហើយលោកត្រូវប្រឈមមុខនឹងបញ្ហាផ្សេងៗព្រោះក្រុមអ្នកកាប់ឈើខុសច្បាប់ទាំងនោះតែងមានអាវុធហើយដើម្បីបង្ក្រាបគឺលោកត្រូវលបចូលទៅយកអាវុធមុនទើបឃាត់ខ្លួនមនុស្សដែលកំពុងប្រព្រឹត្តបទល្មើសលោកផៃប៊ុនលៀងបានឲ្យដឹងទៀតថាសកម្មភាពរបស់បណ្ដាញសហគមន៍ព្រៃឡង់គឺធ្វើការងារដោយស្ម័គ្រចិត្តនិងមិនមានកញ
ស្រាប់ក្រុមប្រៃឡងខាត់កំពង់ធំបានថ្លែងថាពានរង្វាន់នេះមានសារៈសំខាន់ណាស់សម្រាប់បណ្ដាយប្រៃឡងព្រោះធ្វើឲ្យបណ្ដាយសហគមន៍ប្រៃឡងកាន់តែមានទឹកចិត្តបន្តសកម្មភាពការងាររបស់ខ្លួនតទៅទៀតសូមបញ្ជាក់ថានេះគឺជាពានរង្វាន់ទី 3ហើយសម្រាប់បណ្ដាយសហគមន៍ប្រៃឡងក្រោយពីទទួលបានពានរង្វាន់ពីមូលនិធិ ដែលលក្ខណៈកម្មការបង្ក្រាបបទល្មើសនេសាទរបស់រដ្ឋាភិបាលបានចោះបង្ក្រាបបទល្មើសនេសាទនៅខេត្តជុំវិញបឹងទន្លេសាបចំនួន336កករណីនិងបានបំផ្លាញរបាំងសាច់អួននិងរបាំងស្បៃមុងប្រវែងជាង30មឺនម៉ែត្រចាប់តាំងពីថ្ងៃទី8ធ្នូរហូតដល់ថ្ងៃទី23មករាពី2019កន្លងទៅនេះដែលធ្វើឲ្យទិន្នផលត្រីមានការកើនឡើងគួរឲ្យកត់សម្គាល់គួរបញ្ជាក់ផងដែរថានៅក្នុងប្រតិបត្តិការចោះបង្ក្រាបបទល្មើសនេះដែរគឺឃើញមានខេត្តចំនួន 2ដ
National Geographic កាលពីពេលថ្មីៗកន្លងទៅនេះបានចេញផ្សាយបញ្ជីឈ្មោះឆ្នេរចំនួន 26 ដែលស្រស់ស្អាតជាងគេនៅលើពិភពលោកឆ្នេរលេស៊ីឬក៏ឆ្នេរខ្ជិលដែលស្ថិតនៅក្នុងកោះរុងសន្លឹមរបស់កម្ពុជាក៏ស្ថិតនៅក្នុងចំណោមឆ្នេរដ៏ស្រស់ស្អាតទាំង 26នៅលើពិភពលោកផងដែរសូមជម្រាបជូនផងដែរថាកម្ពុជាត្រូវបានចាត់ទុកថាជាគោលដៅទេសចរណ៍ល្អផ្នែកគេនៅលើពិភពលោកសម្រាប់ឆ្នាំ 2016ដែលត្រូវបានប្រគល់ដោយក្រុមប្រឹក្សាសហ
ពលរដ្ឋខ្មែរដែលមានជាប់ខ្សែស្រឡាយចិនបានសម្រុកដើរលេងកំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំចិនវៀតណាមរយៈពេល 3 ថ្ងៃកន្លងទៅនេះអ្នកខ្លះបានចេញដំណើរទៅកាន់បរទេសហើយចំណែកឯនៅក្នុងស្រុកវិញក៏មានការនិយាយទៅកាន់សំទុះមានការធ្វើដំណើរទៅកាន់ខេត្តព្រះសីហនុផងដែរដែលមានទេសចរប្រមាណជាង 40,000 នាក់ដែលនៅខេត្តសៀមរាបនៅក្នុងតំបន់អង្គរក៏មានភ្ញៀវទេសចរជនជាតិចិន 10,000 ពីប៉ុណ្ណេះផងដែរហើយយល់ដំរី
ក្នុងរយៈពេលពី2ខែដំបូងនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមគឺមានភ្ញៀវទេសចរដើរកំសាន្តនៅខេត្តចំនួន2សំខាន់គឺនៅតំបន់ជាប់មាត់សមុទ្រប្រធានមន្ទីរទេសចរខេត្តសៀមរាបនិងក្រសួងទេសចរបានបានបូករបចំនួនដែលឡាយទេក៏ប៉ុន្តែលោកលីសែនាយកប្រតិបត្តិគ្រឹះស្ថានអង្គរដែលជាស្ថាប័នទទួលបន្ទុករឿងចាត់ចែងលក់សម្បត្តិចូលទស្សនាតំបន់អង្គរបានប្រាប់ប្រជុំបរិញ្ញាអេហ្វីថាក្នុងរយៈពេល2ថ្ងៃនៃពិធីបុណ
ពេលគជនមេឃុំរបស់ខ្លួនដែលស្ទើរតែរួចរាល់ទាំងស្រុងហើយដើម្បីត្រៀមចូលឈ្មោះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងខែមិថុនាឆ្នាំនេះគណៈបកកណ្ដាលអំណាចបានអះអាងថាខ្លួនមិនទាន់បានបូកសរុបទួលលេខពិតប្រាកដអំពីការរៀបចំឈ្មោះពេទ្យជនឃុំនៅឡើយទេរហូតមកដល់ពេលនេះដែលឡែកគណៈបកសង្គ្រោះជាតិវិញក៏បានឲ្យដឹងដែរថាខ្លួនបានរៀបចំពេទ្យជនចូលឈ្មោះប្រមាណបានកាល គុយគុនធារ៉ារីកាជាងមួយសប្តាហ៍បន្ទាប់ពីទទួលបានកូនសោសិតវិមានលោកប្រធានាធិបតីអាមេរិកថ្មីដូណាល់ត្រាំបានធ្វើឲ្យពិភពលោកជ្រួលច្របល់ភ័យស្លន់ស្លោសង្គ្រាមរស់ថ្ងៃជ្រួលច្របល់ភ័យស្លន់ស្លោក៏ដោយសារថាពាក្យសន្យាទាំងអបាលមានក្នុងសម័យឃោសនាបោះឆ្នោតត្រូវបានលោកត្រាំផ្ដើមអនុវត្តជាក់ស្ដែងដោយគ្មានខ្លៃរអានិងផលវិបាកអ្វីទាំងអស់ ក្រាន់តែជាងមួយសប្តាហ៍ប៉ុណ្ណោះមានក្រិតជាច្រើនត្រូវបានលោកត្រាំចោទរិះខារួមមានដកអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិករឺមួយក៏ក្រិតហាមមិនអោយពលរដ្ឋកាន់សាសនាអ៊ីស្លាមចំនួន7ប្រទេសចូលក្នុងទឹកដីអាមេរិកជាដើមតែអ្វីដែលសម្ព័ន្ធអារ៉ាប់កំពុងសម្ដែងក្តីបារម្ភខ្លាំងរបស់ខ្លួនពេលនេះគឺជំហររបស់លោកដូណាល់ត្រាំដែលចង់ផ្ទេរទីតាំងស្ថានទូតអាមេរិកប្រចាំអ៊ីស្រ
ដែលបានចាប់ផ្ដើមការសង្គ្រាមរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកសៃអ៊ីតអាប៊ូអាលី
អគ្គនាយករងសម្ព័ន្ធអារ៉ាប់បានគូបញ្ជាក់ថាសម្ព័ន្ធអារ៉ាប់សង្ឃឹមថារដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំនឹងពិនិត្យមើលឡើងវិញនៅជំហររបស់ខ្លួនតាក់ទងនឹងទីក្រុងយេរូសាឡឹម លោកអាលីបានបន្ថែមថាអាមេរិកគួរណាបន្តរក្សាទូនីតិជាអាជ្ញាកណ្ដាលនៅក្នុងដំណើរស្វែងរកសន្តិភាពឲ្យជំនួសអ៊ីស្រាអែលនិងប៉ាឡេស្ទីនយោងតាមលោកអាលីការផ្ទេរទីតាំងស្ថានទូតអាមេរិកប្រចាំអ៊ីស្រាអែលទៅដាក់នៅក្នុងទីក្រុងយេរូសាឡឹមគឺជាការបំពានលើសិទ្ធិប៉ាឡេស្ទីននិងទៅលើទីក្រុងអមតៈរបស់ប៉ាឡេស្ទីននៅយេរូសាឡឹមខាងកើត សូមជម្រាបជូនថាថ្មីៗនេះលោកចនឈេរីដែលជារដ្ឋមន្ត្រីការបរទេសអាមេរិកក្នុងជំនាន់លោកប្រធានាធិបតីអូបាម៉ាធ្លាប់បានប្រមានពីការផ្ទុះហានិភ័យនៅក្នុងតំបន់ប្រសិនបើអាមេរិកហ៊ានប្តូរទីតាំងស្ថានទូតនៅអ៊ីស្រាអែលពីទីក្រុងទេឡាវីទៅដាក់នៅក្នុងទីក្រុងយេរូសាឡិមនោះ យ៉ាងហើយណាស់មានមនុស្សហាសប្រាំពីរនាក់បានស្លាប់នៅក្នុងប្រតិបត្តិការវាយប្រហារដោយឧបករណ៍ដ្រូនរបស់ទាហានសហរដ្ឋអាមេរិកនៅភាគកណ្ដាលនៃប្រទេសយេម៉ែននៅក្នុងចំណោមអ្នកស្លាប់មាន41នាក់ត្រូវបានគេជឿថាគឺជាក្រុមអ៊ីស្លាមអាល់កៃដានៅយេម៉ែននិង16នាក់ទៀតគឺជាជនជាតិស៊ីវិលនេះគឺជាបេសកកម្មវាយកំទេចក្រុមភេរវកម្មអ៊ីស្លាមជាលើកទី1ហើយក្រោយការដឹកនាំរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំ លោកដូណាល់ត្រាំទើបតែបានប្រកាសថាលោកនឹងត្រូវបង្កើនកម្លាំងគំទេចក្រុមជីហានអង្គការរដ្ឋអ៊ីស្លាមឬក៏ក្រុមជីហានអ៊ីស្លាមនានាឲ្យអស់ដើម្បីកុំឲ្យអតីតកាលថ្ងៃទី21កញ្ញា2006កើតឡើងសារជាថ្មីម្ដងទៀតសម្រាប់សហរដ្ឋអាមេរិកនៅអាមេរិកដដែលក្រិតស្ដីពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនចោះទៅលេខាដែលលោកដូណាល់ត្រាំការពីថ្ងៃទី21កញ្ញា2006 ការពីថ្ងៃអាទិត្យម្សិលមិញគណៈបច្ឆ្វេងនិយមរបស់បារាំងបានរៀបចំការបោះឆ្នោតជ្រើសរើសបេក្ខជនតំណាងគណៈបក្សរបស់ខ្លួនដើម្បីចូលរួមការបោះឆ្នោតប្រធានាធិបតីបារាំងនៅខែមេសាខាងមុខមានបេក្ខជនពីររូបគឺលោកម៉ាន់នូអែលវ៉ាល់ដែលជាអតីតនាយករដ្ឋមន្ត្រីបារាំងនិងលោកប៊ឺណួអាម៉ុងដែលជាអតីតរដ្ឋមន្ត្រីក្រសួងអប់រំដែលបានដើរចេញពីរដ្ឋាភិបាលកាលពីឆ្នាំ2014នៅទីបំផុតទៅលោកប៊ឺណួអាម៉ុងដែលបានទទួលជោគ
ក្រៅពីនេះលោកប៊ឺណូអាម៉ុងមានគម្រោងធ្វើកំណែទម្រង់ស្ថាប័នអនុយោបាយបារាំងជាច្រើនផ្នែកតែកទន្ទឹងនឹងបញ្ហាបរិស្ថានកម្មវិធីនយោបាយរបស់លោកប៊ឺណូអាម៉ុងដែលធ្វើឲ្យមានការជជែកដេញដោលខ្លាំងជាងគេនោះគឺផែនការផ្ដល់ប្រាក់បៀវត្សសង្គមមួយប្រភេទដែលមានឈ្មោះថា ដោយយ៉ាងណាក៏ដោយកម្មវិធីនយោបាយរបស់លោកប៊ឺណូអាម៉ុងមិនត្រូវបានទទួលការគ្រប់គ្រងជាឯកច្ឆន្ទពីអ្នកនយោបាយមកពីបច្ឆ្វេនិយមផ្សេងទៀតនោះទេភាគច្រើនគេបានរិះគន់ថាកម្មវិធីនយោបាយរបស់លោកប៊ឺណូអាម៉ុងគឺពោពេញដោយទស្សនវិស័យនិងការស្រមើស្រមៃដែលល្អឥតខ្ចោះក៏ប៉ុន្តែការពិតជាក់ស្ដែងគឺគេមិនអាចធ្វើវាទៅបានជាដាច់ខាតមួយវិញទៀតរដ្ឋនិងគ្មានលទ្ធភាពរកប្រាក់មកអនុវត្តកម្មវិធីនយោបា
នៅមានបេតិជនពីផ្សេងទៀតដែលជាបេតិជនបច្ឆ្វេនិយមដែរតែគេបានប្រកាសខ្លួនទៅចូលរួមបោះឆ្នោតប្រធានាធិបតីដោយឯកឯងដោយមិនឆ្លងកាត់បច្ឆ្វេនិយមទេនោះគឺលោកអេម៉ានូអែលម៉ាក្រុងនិងលោកយ៉ាងលូចមីឡុងស៊ុងចាប់ពីពេលនេះតទៅការលំបាករបស់លោកប៊ឺណូអាម៉ុងគឺធ្វើយ៉ាងណាប្រមាថប្រមូលរួបរួមគណៈបច្ឆ្វេនិយមឲ្យបានជាធ្លុងមួយដើម្បីយកឈ្នះបក្សសណ្ដាមនិយមនិងបក្សសណ្ដាមនិយមជ្រុលក្នុងពេលប
long. យើងបញ្ចប់ព័ត៌មានអន្តរជាតិស្ដីពីប្រធានាធិបតីសហរដ្ឋអាមេរិកការពីចុងសប្ដាកន្លងទៅលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានទូរស័ព្ទនិយាយឆ្លើយឆ្លងជាលើកដំបូងបង្អស់ជាមួយមេដឹកនាំពិភពលោកធំៗដែលមានប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនអធិការបតីអាល្លឺម៉ង់លោកស្រីអង់ហ្គេឡាម៉ាកែលនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនសូអាបេនិងប្រធានាធិបតីបារាំងហ្វ្រង់ស័រឡង់តាមការសន្ទនាតាមទូរស័ព្ទនេ
ដំណាងដំណាយសម្បត្តិចូលទស្សនាតំបន់អង្គរសម្រាប់ភ្ញៀវទេសចរបរទេសដំណាយសម្បត្តិសម្រាប់ការចូលទស្សនារយៈពេលមួយថ្ងៃនិងត្រូវដំណាងពី 20 ដុល្លារដំណាយសម្បត្តិសម្រាប់រយៈពេល 3 ថ្ងៃនិងត្រូវដំណាងពី 40 ដុល្លារទៅកាន់ 60 ដុល្លារនិងដំណាយសម្បត្តិចូលទស្សនារយៈពេល 1 សប្តាហ៍និងត្រូវដំណាងតម្លៃពី 60 ដុល្លារទៅ 70 ដុល្លារអ្នកជំនាញខាងសេដ្ឋកិច្ចបានយល់ឃើញថាការដំណាងតម្លាយសម្បត្តិនេះមិនសូវជាប៉
ចំនួន5លានអ្នកកើនឡើងប្រមាណជា6%បើប្រៀបធៀបនឹងឆ្នាំ2015កំណើននៃភ្ញៀវទេសចរនេះបានទាញចំណូលជាតិជាង3000លានដុល្លារឬស្មើនឹង13%នៃផលិតផលក្នុងស្រុកសរុបនិងបង្កើតការងារផ្ទាល់ប្រមាណជា62ម៉ឺននាក់ចំណែកឯទេសចរបរទេសដែលទិញសំបុត្រចូលទស្សនារមណីយដ្ឋានអង្គរក្នុងឆ្នាំ2015ស្របពេលកំណើនភ្ញៀវទេសចរអន្តរជាតិ ចូលទស្សនាតំបន់អង្គរចេះតែបន្តរដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗនេះបានសម្រេចដំឡើងថ្លៃសម្បត់ចូលទស្សនាចាប់ពីដើមខែកុម្ភៈនេះតទៅលោកបណ្ឌិតមីនីអ្នកតាមដានស្ថានភាពសង្គមបានមានប្រសាសន៍ថារដ្ឋាភិបាលគួរតែបញ្ជាក់ឲ្យបានច្បាស់លាស់ពីដើមចំនៃការដំឡើងថ្លៃនេះលោកបណ្ឌិតមីនីបានលើកឡើងយ៉ាងដូចនេះ ឡើងថ្លៃនេះរដ្ឋាភិបាលគួរតែមានបញ្ហាយ៉ាងពីរមកនេះមានប្រមាណជា2លាននាក់កាលឡើងថ្លៃអាចថ្លៃខាងពេកគឺទេសចរអ្នកមកលេងនេះជាការអាចបានទៅអ្នកមានប៉ុន្តែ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 អ្នក
ហើយចឹងទៅបានយើងពិនិត្យថើសសាអស់ហើយទៅរដ្ឋាភិបាលបានអនុវត្តនឹងការនឹងវត្តនោះគឺចាប់ពីក្នុងកំពង់ខែចក្រដាខ្ញុំពីប៉ុនប្រមួយនឹងខាងនឹងការសម្ដែងឡើងថ្លៃក៏តែទុកពេលឲ្យប្រតិបត្តិកនឹងគឺគួរអូបេរេសិននេះទាំងអស់នឹងជាមួយខែតែបីយើងសុខការឡើងថ្លៃរបស់នឹងចឹងទេការឡើងថ្លៃនេះយើងបានសិក្សាពីជាតិរហូតដល់តម្លៃដែលរួមមានថាដល់ទេគឺនៅលើពិភពលោកនឹងតើតម្លៃយ៉ាងម៉េចការអភិបាលយ៉ាងម៉េចអីន
ដែលបានធ្វើឲ្យមានការប្រែប្រួលនៃសេដ្ឋកិច្ចនិងការលំបាកក្នុងការរស់នៅរបស់ប្រជាជនក្នុងដែនដីកម្ពុជាដោយសារតែការដំឡើងថ្លៃសំបុត្រនេះមានផលវិជ្ជមានឬអវិជ្ជមានឬយ៉ាងណានោះយ៉ាងណាមិញលោកបានបញ្ចូលពីផលវិជ្ជមានក្នុងន័យបានសេដ្ឋកិច្ចពីការដំឡើងថ្លៃសំបុត្រនេះថាចំណុចនេះយើងពិបាក ការជំនួយការចំណាយផ្សេងៗដែលវាកើនឡើងដូចគឺយើងត្រូវតែជំរុញនៅការតម្លៃតម្លៃសម្បត្តិភូមិថាសម្បត្តិរបស់យើងតម្លៃជាច្រើនឆ្នាំមកហើយយើងមានការកើនឡើងជាពិសេសការចំណាយរបស់យើងត្រូវការតម្លើងប្រតិបត្តិជូនមន្ត្រីទៅតាមជំនាញការបង្កើនការកសាងហេដ្ឋារចនាសម្ព័ន្ធបន្លំនោះត្រូវបានយកមកប្រើប្រាស់ត្រឹមត្រូវចំពោះចំណុចអវិជ្ជមានតាមរយៈការដំឡើងថ្លៃសម្បត្តិចូលទស្សនាតំបន់អង្គរវិញត្រូវបានអ្នកវិភាគសេដ្ឋកិច្ចរ
ទោះបីជាយ៉ាងណាក៏ដោយលោកលីសានាយកប្រតិបត្តិនៃគ្រឹះស្ថានអង្គរមិនយល់ដូច្នេះទេតាមការកត់សម្គាល់របស់លោកចំនួនភ្ញៀវទេសចរដែលបានកក់សំបុត្រចូលទស្សនារមណីយដ្ឋានអង្គរក្នុងរយៈពេល2ទៅ3ខែខាងមុខទៀតនោះគឺមិនបានថមថយនោះទេលោកលីសាពន្យល់បន្ថែម ยากเป็นค่าที่ไปค่ามันนั่งปีค่าสถานพิษคืออ่อนเงินขึ้นอย่างนี้ไอ้เด็กจะปักปอนลงไปลูกลีซ่าบรรจัดทิศแทนตามบรรจัดการจุ่มนายไทยสมบัติจานจิ้มมุนเพียร์ติสจ่อก่อไอตัวตัวมันอัฐประโยชน์จีจานผ่องแดนการล้างไฟบริเวณกึศโดยจุ่มไหลลอยเลยยักษ์นี่คือหนึ่งเฉลิมฉันกรมได้ยังมันกึศจีจุ่มไหลปึ๊บยอดล้างเฉลิมยักษ์ปีมาเพย์ชั่งน้ำจิ้งให้แต่ยังรอดอับบานล้างนั่งฉันตื้อยังล้างไทยที่ใบดุลาที่มันกึศจีจุ่มไหลเลยยัก
ยืงกับไปมันทำลายนึกตีตังนึกคือวิ่งอัด
ថ្លៃជាទៀតទៀតនៅក្នុងក្រុមយុធានប្រវត្តិសាស្ត្រដល់ទៀតទេជំនាញការដំឡើងថ្លៃសម្បត្តិនេះអ្នកវិភាគសេដ្ឋកិច្ចលោកបណ្ឌិតតេងដលិតនិងលោកបណ្ឌិតមេនីចង់ឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពង្រឹងវិស័យសេវាកម្មធ្វើយ៉ាងណាឲ្យស័ក្តិសមទៅនឹងតម្លៃដែលភ្ញៀវទេសចរបានចំណាយ ដំណើរដំណើរទៅលើសេវាកម្មទេសចរឬថាទៅយើងពិបាកយើងហើយក៏អាចជំនន់សេវាហើយយើងតែមិនសេវាហេដ្ឋារចនាសម្ព័ន្ធថាឡើងវិភាគទៀងនៃរូបនីយដ្ឋានតំបន់អង្គរទាំងមូលហ្នឹងក៏ដូចជាសំណង់សុខភាពអនាម័យចាំដូនក្នុងទីក្រុងយើងសេវាកម្មនៅតាមរូបនីយដ្ឋានរបស់យើងពិបាកវាបើអត់ទាន់សម័យកាលមកឆ្នាំមុនក៏វានៅអញ្ចឹងឥឡូវនៅតែខ្ទមប្រចាំអញ្ចឹងទៅភោជនីយដ្ឋានរបស់យើងត្រូវមានឆ្នៃប្រតិបត្តិដូចជាប្រព
ซ้ำเพลย์ไปอยู่มวยหนึ่งก็อย่างมวยที่คือให้ทารกมาสปอนในส่วนสปอนจึงเป็นก็ทั้งก็เป็นเรื่องหลายชั้นนั่งกลองมาแล้วมีเข้าใจนะหลายขนมจะเชื่อมันบานตบแต่งให้ชูบูได้ให้สวัสดิ์เพียบมือก็ได้เชื่อมันใส่ในได้เสียงเรียกการพาทางการที่สวัสดิ์เพียบเป็นไงชายตอบหนึ่งแก้หลุดหลานทางเหลือในยุคริสเตียนองโกลุกลีไซบานสังกัดทนแท้รถท่าปีบ้านหนึ่งจกจุ่มโนดอัตตัวบานปีกัดดำลางไพร่สมบูรณ์นี้เติร์กอภิวัตกรมโรงเนียนเนี่ยในดัมมอนองโกลุกลีไ
កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិ សាលារៀនអន្តរជាតិអាមេរិកកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើអាជីវកម្មរបស់លោកអ្នកកាន់តែប្រសើរសិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ទេសនាព្រឹត្តិការណ៍កម្ពុជានៅខែមិថុនាខាងមុខពូលគឺរយៈពេល5ខែទៀតការបោះឆ្នោតគុំរក្សាគុំសង្កាត់នឹងឈានចូលមកដល់ទន្ទឹមនឹងគ្នានេះផងដែរគេក៏សម្គាល់ឃើញថាការបោះឆ្នោតគុំរក្សាគុំសង្កាត់ត្រូវប្រឈមនឹងបញ្ហា3សំខាន់ដែលមែនទែនទៅតែងតែកើតឡើងជាទៀងទាត់នៅក្នុងការបោះឆ្នោតនៅកម្ពុជាប្រសិនបើបញ្ហាទាំងនោះមិនត្រូវបានដោះស្រាយឲ្យបានដាច់ស្រឡះនោះទេ វានឹងធ្វើឲ្យស្រាប់ទៅដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគ្មានទីបញ្ចប់ដូចឡើយសូមស្ដាប់ការវិភាគរបស់អឹមរចនា គណៈកម្មការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតចូលមកដល់បញ្ហាមួយចំនួនបានកើតឡើងនៅក្នុងឆាកនយោបាយថ្មីក្នុងចំណោមបញ្ហាជាច្រើនមានរឿងយ៉ាងហោចណាស់3ដែលគេមើលឃើញថាជាបញ្ហាក្តៅសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខជាបញ្ហាដែលមែនទែនទៅតែងតែកើតមានជាទៀងទាត់នៅក្នុងការបោះឆ្នោតជារៀងរាល់លើកនៅកម្ពុជាបញ្ហាទី1គឺអវត្តមានរបស់លោកសំរងស៊ីដែលជាមេបកប្រឆាំងធំជាងគេ
ក៏នៅមិនទាន់មានសញ្ញាណាមួយដែលបង្ហាញថាលោកសំរងស៊ីអាចវិលត្រឡប់ចូលស្រុកវិញបាននៅឡើយទេផ្ទុយទៅវិញទំនាក់ទំនងរវាងគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងហាក់បានត្រឡប់ទៅរកស្ថានភាពមិនល្អម្ដងទៀតនៅពេលគណៈបកកណ្ដាលអំណាចចង់ធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុបតំណែងប្រធានក្រុមអតិភិបតិរបស់លោកកឹមសុខានៅថ្ងៃអង្គារស្អែកតាមរយៈស្ថានភាពនេះលោកសំរងស៊ីទំនងជាគ្មានវត្ត
ជាបណ្ដឹងតវ៉ាជំទាស់សូមឲ្យលោកឈ្មោះបកគលមួយចំនួនដែលពួកគេសង្ស័យថាជាជនបរទេសចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតការបើកសវនាការជាអសាធារណៈដើម្បីជំនុំជម្រះលើពាក្យបណ្ដឹងអស់ទាំងនោះទៀតក៏បានបង្កើតឲ្យមានការសង្ស័យពីសំណាក់សាធារណជននិងអ្នកធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតក្នុងនេះបើទោះបីជាបញ្ជីឈ្មោះបោះឆ្នោតថ្មីត្រូវបានធ្វើឡើងតាមប្រព័ន្ធកុំព្យូទ័រទំនើបយ៉ាងណាក៏ដោយក៏វាទំនង
ពីបកមួយទៅបកមួយនឹងការរួបរួមបញ្ចូលគ្នារបស់គណៈបកតូចៗដំបូងនិយាយពីការប្រៃខ្លួនសកម្មជនដែលបោះបង់គណៈបករបស់ខ្លួនចូលរួមជាមួយគណៈបកផ្សេងតែងតែមានលេសរាប់រយចម្ពោះដើម្បីបញ្ចូលពីការសម្រេចចិត្តរបស់ខ្លួនប៉ុន្តែគណៈបកដែលត្រូវសកម្មជនបោះបង់បានចោទគណៈបកម្ខាងទៀតថាបានប្រើប្រាស់ល្បិចកលឬក៏មធ្យោបាយទុច្ចរិត ដើម្បីអូសទាញសមាជិករបស់ខ្លួនចំណែកចរន្តនៃការរួបរួមវិញគេសង្កេតឃើញថាកើតឡើងចំពោះគណៈបកតូចៗដែលទើបតែបង្កើតថ្មីជាការរួបរួមដល់គណៈបកទាំងនោះយល់ថាអាចធ្វើឲ្យពួកគេទទួលបានសម្លេងគាំទ្រកាន់តែច្រើននៅក្នុងការបោះឆ្នោតដែលនឹងឈានចូលមកដល់នាពេលខាងមុខ ដោយតែបានលើកឡើងពីខាងដើមហើយថាបញ្ហាទាំងបីនេះរាប់ចាប់តាំងពីអវត្តមានរបស់លោកសំរងស៊ីការតវ៉ាលើបញ្ជីឈ្មោះអ្នកបោះឆ្នោតនិងចរន្តប្រាច់ខ្លួនឬរូបរួមរបស់អ្នកនយោបាយតែងតែកើតមាននៅមុនពេលការបោះឆ្នោតនៅស្រុកខ្មែរយ៉ាងណាក៏ដោយនេះមិនមែនមានន័យថាបញ្ហាទាំងអស់បានក្លាយទៅជារឿងសាមញ្ញដែលមិនគួរឲ្យយកចិត្តទុកដាក់តាមដានទេតែជាច្រើនបញ្ហាទាំងនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីទម្លាប់ដដែល ដែលរបស់អ្នកនយោបាយខ្មែរក៏ដូចជាទម្លាប់មិនទុកចិត្តគ្នារវាងបកនយោបាយនិងស្ថាប័នរៀបចំការបោះឆ្នោតជាការពិតហើយថាបញ្ហាដែលកើតឡើងដដែលនៅមុនពេលបោះឆ្នោតដូចនេះធ្វើឲ្យបាត់តែមិនអាចធ្វើឲ្យការបោះឆ្នោតជាប់គាំងក៏ពិតមែនប៉ុន្តែចង់ឬមិនចង់វានឹងធ្វើឲ្យការបោះឆ្នោតនោះពិបាកជាផុតពីភាពល្អក៏ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដតើតែការបោះឆ្នោតនោះមានតម្លាភាពនិងគ្មានបញ្ហា ផ្ទុយទៅវិញប្រសិនបើបញ្ហាដោយដែលលើកឡើងនេះមិនត្រូវបានដោះស្រាយឲ្យដាច់ស្រឡះទេនោះវានឹងធ្វើឲ្យការបោះឆ្នោតនៅកម្ពុជានៅតែក្របដណ្ដប់ដោយស្រមោលនៃភាពសង្ស័យហើយថែមទាំងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅតែស្រអាប់គ្មានទីបញ្ចប់ទស្សនៈព្រឹត្តិការណ៍ពិភពលោក ចូលកាន់តំណែងបានជាង1សប្តាហ៍លោកដូណាល់ត្រាំកំពុងតែបង្កការរំជើបរំជួលតាមរយៈការចោទទៅលោកថាក្រិតប្រធានាធិបតីក្រិតនេះអនុញ្ញាតឲ្យលោកដូណាល់ត្រាំចេញចំណាត់ការនយោបាយមួយចំនួនដែលកំពុងតែបង្កើតឲ្យមានភាពជំរងចម្រាស់វិធីនៃការក្តៅក្តៅទាំងនេះគឺមិនខុសពីពាក្យពេចន៍ដែលលោកដូណាល់ត្រាំធ្លាប់បានសន្យានៅក្នុងកំឡុងពេលឃោសនាបោះឆ្នោតនោះឡើយតែហេតុអ្វីបានជាលោកដូណាល់ត្រាំប្រញាប់ប្រញាល់ចោទទៅលោកថាក្រិតប្រ
David. សប្តាហ៍ដំបូងរបស់លោកដូណាល់ត្រាំក្នុងឋានៈជាប្រធានអាមេរិកគឺប្រកបដោយភាពមមាញឹកក្រៃលែងប៉ុន្តែអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍បំផុតនោះគឺចំណាត់ការនយោបាយរបស់លោកត្រាំតាមរយៈការចុះហត្ថលេខាលើក្រឹត្យប្រធានដឹកមួយចំនួនចំណាត់ការនោះមានដូចជាការលុបចោលកម្មវិធីធានារ៉ាប់រងសុខភាពសាធារណៈអូបាម៉ាឃែរការដោះស្រាយរឿងពីកិច្ចព្រមព្រៀងវិជ្ជាការសេរីអន្តរប៉ាស៊ីហ្វិកការសន្និសីទទាំងបណ្តោយព្រំដែនមិចស៊ិក
ចូលទៅដីសារ៉ាប់វិជាដើមធម្មការទាំងនេះកំពុងតែបង្កភាពរំជួលរំជួលក្តីព្រួយបារម្ភនិងការខឹងសម្បារទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសមែនទេទៅធម្មការទាំងនេះគឺដូចដូណាល់ត្រាំកំពុងតែផ្ដើមអនុវត្តជាក់ស្ដែងរាល់អ្វីដែលលោកបានសន្យាក្នុងកំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតបើយើងនិយាយស្រួលស្ដាប់គឺលោកត្រាំកំពុងតែផ្គាប់ចិត្តដាក់បោះឆ្នោតឲ្យគាត់ហើយនេះក៏បង្ហាញឲ្យឃើញថាគាត់ជាប្រជាប្រិយគោរព
ប្រកបដោយភាពបញ្ញាចិត្តមុះមុតនឹងធ្វើស្ថានភាពជាក់ស្ដែងបើយើងមើលទៅរូបភាពនេះទំនងដូចជាល្អណាស់ប៉ុន្តែធៀបទៅជាក់ស្ដែងទំនងនៃកាត់ប្រតិភពនៃការអនុវត្តចំណាត់ការទាំងនោះបើទោះបីជាចំណាត់ការតាមរយៈកាត់ប្រតិភពនេះហាក់ដូចជាគួរឲ្យភ្ញាក់ផ្អើលបង្កភាពច្បាស់ច្បល់ក៏ប៉ុន្តែបើយើងក៏លើកមកមើលប្រវត្តិសាស្ត្រនយោបាយអាមេរិកវិញយើងឃើញថាចំណាត់ការរបស់លោកដូណាល់ ត្រាំ ហាក់គ្មានអ្វីពិសេសឡើយមែនទេទៅលោកដូណាល់ ត្រាំ មិនមែនជាទៅដើម្បីដំបងគេបង្អស់ឡើយដែលបានចេញចំណាត់ការនយោបាយរបស់ខ្លួនតាមរយៈការចុះហត្ថលេខាលើក្រឹត្យប្រតិភពនេះក្រោយពេលចូលកាន់តំណែងភ្លាមៗបែបនេះលោកប្រធានាធិបតីមីរូបនេះកំពុងតែអនុវត្តប្រពៃណីនយោបាយដែលមានចាត់តាំងពីសម័យលោកប្រធានាធិបតីដំបងគេបង្អស់គឺលោកចចវ៉ាស៊ីនតោនក្រឹត្យប្រតិភពនេះពុំមានចែកក្នុងរដ្ឋធម្មនុញ្ញអាមេរិកទេក្រឹត្យនេះអ
ដែលបានដាក់ចេញនូវសិទ្ធិប្រតិបត្តិពុំចាំបាច់ត្រូវការជជែកវិភាក្សាដេញដោលនូវសភាដើម្បីអនុម័តសេចក្ដីសម្រេចអ្វីមួយឡើយដូចនេះបើនិយាយពីប្រសិទ្ធភាពក្នុងរយៈពេលខ្លីតើប្រទេសប្តីជាឧបករណ៍នយោបាយមានលក្ខណៈរហ័សទាន់ចិត្តតែម្ដងក្នុងរយៈពេលកាលអំណាចចំនួន8ឆ្នាំនោះបារាក់អូបាម៉ាបានចេញក្រឹត្យប្រតិបត្តិចំនួន 26ក៏តែពីរហ័សចំណេញពេលវេលាដើម្បីប្រសិទ្ធភាពក្រឹត្យប្រតិបត្តិនេះក៏ជាកម្រិតមុខពីរផងដែររបស់ក្រុមការងាររដ្ឋបាលរបស់លោកដូណាល់ត្រាំប្រចាំនៅសេតាបេមីនប៉ុន្តែសូមកុំភ្លេចថាក្រឹត្យប្រតិបត្តិនេះក៏ជាកម្រិតមុខពីរផងដែរបើទៅប្រៀបធៀបជាមួយនឹងច្បាប់ដែលសភាបានអនុម័តត្រឹមត្រូវប្រសិនបើលោកដូណាល់ត្រាំបំពេញចេញក្រឹត្យប្រតិបត្តិច្រើនហួសហេតុពេកក៏ប្រកាសជាមានបញ្ហាជាមួយសភាផងដែរព្រោះសភា
ក៏មានសិទ្ធិបង្កើតច្បាប់ផងដែរដើម្បីអាចបោះឆ្នោតលុបចោលក្រុមប្រតិបត្តិបានគ្រប់ពេលវេលាលើពីនេះនឹងមានស្ថាប័នមួយទៀតក៏អាចរំលឹកដល់បានចោលផងដែរនោះគឺតុលាការកំពូលរិចដែលមានអំណាចស្របច្បាប់ក្នុងការចេញសេចក្តីសម្រេចលុបចោលក្រុមនោះក្នុងករណីដែលតុលាការរកឃើញថាចំណាត់ការណាមួយរបស់លោកប្រធានប្តីដើរតួជាធំនៃអាមេរិក បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈសារព័ត៌មាននិតិទស្សនៈសារព័ត៌មាននឹងថ្ងៃច័ន្ទនេះរៀបចំជូនដោយវ៉ាន់សុគន្ធាតើសារព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដោយតទៅរឿងសំខាន់បំផុតដែលបានអណ្ដែតយ៉ាងលេចធ្លោនៅលើទំព័រមុខរបស់កាសែតខ្មែរ មិនមានរូបភាពណាមួយដាក់អមអាត្មបទរបស់ខ្លួនទេកាសែតខ្មែរថែមបានលើកឡើងថាលោកសមរង្ស៊ីបានបន្តវិប្រហារទៅលើថ្នាក់ដឹកនាំគណបកកម្មាណិតដោយរំលឹកឡើងវិញនៅប្រវត្តិសាស្ត្រក្រោយរបស់ខ្មែរក្រហមដោយថាវៀតណាមបានខ្ចីដៃថ្នាក់ដឹកនាំខ្មែរមួយចំនួនមានលោកហ៊ុនសែននិងលោកខេងសំរិនឲ្យសម្លាប់ខ្មែរគ្នាឯងតាមរយៈការអនុវត្តផែនការកោប្រាំបើតាមខ្មែរថែមលោកសមរង្ស៊ីបានបញ្ជាក់ថាផែនការកោប្រាំជាផែនការរៀប
ហើយត្រូវបានចាប់អនុវត្តបន្តិចម្ដងចាប់ពីឆ្នាំ1961មុននឹងចូលអនុវត្តពេញទំហឹងពីឆ្នាំ1984ដល់ឆ្នាំ1985ចំណែកកម្ពុជារបស់កាសែតភ្នំពេញពោះផ្សាយជាភាសាខ្មែរវិញកាសែតនេះបានឲ្យតម្លៃពោះទៅលើព័ត៌មានអន្តរជាតិនៅអាមេរិកឯណោះគឺរឿងផ្ទុះភាពច្របូកច្របល់និងខឹងសម្បាខណៈបទបញ្ជាលោកត្រាំរារាំងក្រុមជនចំណាក់ស្រុក
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ខ្មែរក្រហមដើម្បីឈ្នះ ពីខេត្តបន្ទាយមានជ័យលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជានៅក្រុងប៉ោយប៉ែតដែលទើបតែត្រូវបានដល់លែងពីពន្ធនាគារនៅក្នុងសំណុំរឿងដែលមជ្ឈដ្ឋានជាច្រើនជឿថាមន្ត្រីនគរបាលម្នាក់បានធ្វើពុតជាលួចសន្លប់នៅពីមុខឡានរបស់លោកនោះបានគុំបញ្ជាក់ការពីម្សិលមិញថាការសម្រេចចិត្តលៀនលែងពីអនុប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យគឺរសារតែលោកបានទ
ដែលបានបញ្ជាក់ថាលោកម៉ង់ពុទ្ធីឬហៅថាលោកលឹងពុទ្ធីក៏បានអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិក្នុងក្រុងប៉ោយប៉ែតបានអះអាងពីការលិលែងរបស់លោកពីគណៈបកប្រឆាំងការពីមួយសម្ញក៏ប៉ុន្តែបានបដិសេធរបាយការណ៍ព័ត៌មានដែលថាលោកមានផែនការទៅចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកំពុងកាន់អំណាចបច្ចុប្បន្ន ក្រៅពីរឿងនេះកម្ពុជាដែលលីក៏មិនបានរំលងដែលរឿងការបង្ក្រាបការនេសាទខុសច្បាប់និងរឹតបន្ទឹងកាន់តែខ្លាំងក្នុងខេត្តចំនួន2សម្រាប់ទំព័រមុខរបស់ខ្លួនកាសែតបានរាយការណ៍ថាលោកសខេងរដ្ឋមន្ត្រីក្រសួងអប់ទេបានបញ្ជាឲ្យពង្រីកការបង្ក្រាបលើការនេសាទខុសច្បាប់នៅក្នុងខេត្តចំនួន2ជំវិញបឹងទន្លេសាបការពីថ្ងៃសុខខណៈអ្នកនេសាទ30នាក់ដែលត្រូវបានចាប់ខ្លួនការពីដើមសប្តាហ៍កំពុងត្រូវឃុំខ្លួនរងចាំតុលាការកាតូ បាទតាមខេមបូឌៀដេលីដដែលខេត្តទាំងពីរនោះរួមមានខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំរឿងនេះមិនមែនជារឿងធំបំផុតរបស់កសែតខេមបូឌៀដេលីឡើយសម្រាប់ថ្ងៃនេះរឿងធំបំផុតរបស់គេគឺក្រុមប្រឹក្សាធម្មនុញ្ញនិងបើកសវនកម្មដោះស្រាយបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិដែលទន្ទឹងនឹងបញ្ជីឈ្មោះបោះឆ្នោតខេមបូឌៀដេលីបានរាយការណ៍ថាក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃនេះនឹងចាប់ផ្ដើមបើកសវនកម្មជំនុំជម្រះការ
ដែលបានចុះបញ្ជីជាមួយនឹងដូចគ្នានេះរឿងនេះដែរកាសែតកម្ពុជាថ្មីវិញតាមរយៈវេបសាយរបស់ខ្លួនបានសរសេរចំណងជើងដូចនេះថាក្រុមប្រឹក្សាធម្មនុញ្ញនិងបានសម្ណការលើបណ្ដឹងសុំលុបឈ្មោះជនបរទេសចេញពីបញ្ជីឈ្មោះបាត់ឆ្នោត បាទតាមវេបសាយនេះសាមណការរបស់ក្រុមប្រឹក្សាធម្មនុញ្ញនេះគឺមានរយៈពេល3ថ្ងៃគឺនៅថ្ងៃទី30មករានេះថ្ងៃទី31និងថ្ងៃទី1កុម្ភៈខែស្អែកយើងងាកមកមើលកាសែតភ្នំពេញប៉ុស្តិ៍ជាថ្មីសង្គ្រោះជាតិឲ្យពលរដ្ឋចូលរួមបោះឆ្នោតរើសបេក្ខជនមេឃុំនេះគឺជាប្រធានរឿងសំខាន់មួយទៀតរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃច័ន្ទនេះពីខេត្តកណ្ដាលកាសែតបានសរសេរថាដោយចង់បង្ហាញពីដំណើរការទៅតាមលទ្ធិប្រជាធ
ការសាច់បានរៀបរាប់ថារដ្ឋាភិបាលសម្រេចបង្កើតរបៀងអភិរក្សជីវៈចម្រុះដើម្បីតបភ្ជាប់ពីតំបន់ការពារធម្មជាតិមួយទៅកាន់តំបន់ការពារធម្មជាតិមួយទៀតដែលមានផ្ទៃដីជើងមួយលានហិកតាបន្ថែមទៀតដើម្បីធានាស្ថិរភាពសុខភាពប្រព័ន្ធអេកូឡូស៊ីសម្រាប់ផ្ដល់ប្រយោជន៍ដល់សង្គមជាតិគ្រប់ចំនួនរក្សាលំនឹងបរិស្ថាននិងការប្រែប្រួលអាកាសធាតុខណៈដែលនៅតាមតំបន់អភិរក្សជាច្រើនព្រៃឈើនៅតែទទួលរងការកាប់បំផ្លាញយ
កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក យុវជនកម្ពុជាមានពីក្រុមយ៉ាងតិចគឺយុវជនដែលគ្រប់គ្រងគណៈបកនយោបាយនិងយុវជនដែលមិនបង្ហាញការគ្រប់គ្រងទៅកាន់គណៈបកនយោបាយណាមួយបើទោះបីជាគ្រប់គណៈបកនយោបាយបានអះអាងពីការលើកកម្ពស់និងឲ្យតម្លៃយុវជនតែមានការមើលឃើញថាយុវជនគ្រប់គ្រងគណៈបកបើគ្មានខ្សែឬគ្មានបកពួកនៅក្នុងគណៈបកនោះទេយុវជននោះបានត្រឹមតែគេបោកប្រាស់តែប៉ុណ្ណោះយុវជនដើរតាមគណៈបកនយោបាយត្រូវបានមើល
យុវជនដែលដើរតាមគណៈបកនយោបាយត្រូវបានគេមើលឃើញទៀតថាសំបីតែឆន្ទៈគូបំណងរបស់ខ្លួនទៅថ្ងៃអនាគតក៏មិនហ៊ានបង្ហាញផងដែរប្រសិនបើក្តីប្រាថ្នានោះគឺជាការរំពឹងទុករបស់មេខ្លួនផងដែរតទៅនេះគឺជាបទយកការរបស់អនវិនសូមបញ្ជាក់ស្ដាប់ដូចតទៅ ការទាញរកប្រជាប្រិយភាពរងអ្នកគ្រប់គ្រងគឺជាយុទ្ធសាស្ត្ររបស់គណៈបកនយោបាយហើយការគ្រប់គ្រងគណៈបកណាមួយជាសិទ្ធិរបស់បុគ្គលម្នាក់ៗក៏ប៉ុន្តែដោយសារយុវជនជាកម្លាំងស្នូលនៃអ្នកបោះឆ្នោតនៅកម្ពុជាកម្ពុជាដែលមានការបោះឆ្នោតនៅឆ្នាំនេះនិងឆ្នាំ2017ខាងមុខនោះយុវជនបានខ្លាយជាកម្មវត្ថុដែលអ្នកនយោបាយតាក់ទាញឲ្យមានការគ្រប់គ្រងឲ្យមានការដើរតាមគណៈបករបស់គេ ក៏ប៉ុន្តែមានការមើលឃើញថាយុវជនមិនសូវបានផលពីរឿងនយោបាយដល់ខ្លួនដល់ប្រទេសជាតិនោះទេពិសេសទៅទៀតយុវជនធម្មតាដែលបានដើរតាមគណៈបកណាមួយពួកគេមិនសូវជាហ៊ានបង្ហាញឆន្ទៈក្តីប្រាថ្នារបស់ខ្លួននៅក្នុងគណៈបកនោះឡើយរហូតមានការលើកឡើងដូចនេះ បាទជាទូទៅនៅក្នុងទស្សនវិជ្ជានេះយុវជនច្រើនតែបានគេប្រើដើម្បីឲ្យគ្រប់គ្រងទៅលើមីគីនយោបាយតែមីគីនយោបាយនោះអត់គិតពីប្រយោជន៍របស់យុវជនទៅទៀតក្នុងគណៈបកនយោបាយស្ទើរតែទាំងអស់ហើយនៅប្រទេសកម្ពុជាមើលទៅយកយុវជនជាឈ្នន់នេះពីព្រោះគេដឹងពីកម្លាំងយុវជនកម្លាំងយោបាយធំគឺនៅលើយុវជនហ្នឹងហើយពួកសម្លេងក៏បានលឺសមត្ថភាពក៏មាន រួចហើយសេចក្តីក្លាហានក៏ខ្ពស់ហើយសកម្មក៏សកម្មនៅក្នុងស្ថានភាពនេះយើងយុវជនច្រើនលើកខ្លួនហើយអ្នកនយោបាយច្រើនតែមិនយល់គេក៏ប្រែតែប្រាក់យុវជនជាឧបករណ៍នយោបាយក្រុមអ្នកវិភាគអ្នកខ្លោះមើលសង្គមបានលើកឡើងដោយមិនចំពោះគណៈបកណាមួយនោះទេពួកគេបានមើលឃើញថាបច្ចុប្បន្នយុវជន បានត្រឹមជាឧបករណ៍នៃការប្រើប្រាស់របស់អ្នកនយោបាយប៉ុណ្ណោះលោកច័ន្ទវិបុលអ្នកវិភាគនយោបាយម្នាក់យុវជនមួយចំនួនជ្រើនមែនតើគាត់អត់មានខ្សែអត់មានកលោះនៅក្នុងបកហ្នឹងគឺគាត់ទទួលបានពីការប្រើប្រាស់ជាជាងនឹងខ្លាយជាអ្នកនយោបាយប៉ុន្តែបើគាត់ជាអ្នកគូនអ្នកធំនៅក្នុងខ្សែបកហ្នឹងជាងឃើញថាគាត់មានប្រយោជន៍យុវជននឹងគាត់មានប្រយោជន៍ដោយសារអីគាត់នឹងមានឱកាស ដាក់អត្តពលទៅដល់បកហើយនឹងគាត់មានឱកាសខ្លាយជាអ្នកនយោបាយនៅពេលជំនាន់ក្រោយមានការប៉ាន់ស្មានថាយុវជននៅកម្ពុជាមានចំនួនប្រមាណជា4លាននាក់ចំនួននេះបើគេប្រៀបធៀបទៅនឹងចំនួនពលរដ្ឋគ្រប់អាយុសម្រាប់បោះឆ្នោតគឺជាចំនួនច្រើនមួយចំនួន4លាននាក់សឹងស្មើពាក់កណ្ដាលនៃពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតដែលគេដឹងថាមានប្រមាណ9លាននាក់នោះ ទំនងជាការទាក់ទាញការចាប់អារម្មណ៍ពីយុវជនគណៈបកនយោបាយបានបង្កើតឲ្យមានក្រុមយុវជនតែរៀងៗខ្លួនកម្មវិធីដែលតម្រូវចិត្តយុវជនជាច្រើនត្រូវបានគណៈបកបង្កើតជារូបភាពជាសកម្មភាពឡើងខណៈដែលយុវជននៅក្នុងសង្គមខ្មែរយ៉ាងហោចណាស់គេមើលឃើញថាមានពីរប្រភេទគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងយុវជនស្ថិតនៅក្នុងឯករាជ្យសម្រាប់ខ្ញុំនៅថ្ងៃអនាគតខ្ញុំចង់ក្លាយជានាយកដឹកនាំរដ្ឋមួយរូបកញ្ញាកុកចន្ទនាំ ដែលចង់ខ្លាយជានាយករដ្ឋមន្ត្រីទៅថ្ងៃអនាគតគាត់ជាយុវជនឯករាជ្យគាត់មិនចូលគណៈបកណាមួយទេដូច្នេះគាត់អាចនិយាយពីអ្វីដែលជាបំណងប្រាថ្នារបស់គាត់បែបនេះគាត់ចង់ឲ្យយុវជនផ្សេងទៀតស្ថិតនៅក្រៅសាយវៀនគណៈបកនយោបាយដែរតែចេះឃ្លាំមើលសកម្មភាពអ្នកនយោបាយត្បិតអី គាត់បានមើលឃើញថាខ្ញុំមើលឃើញថាយុវជននៅក្នុងបកគាត់អត់ហ៊ានប្រកែកអត់ហ៊ានអីមួយគេទេទោះជាមេធ្វើខុសក៏គេច្រើនគាត់ បានន័យថាអីគេហៅថាបទរណបណានៅតែរណបអត់ហ៊ានបញ្ចេញគំនិតខ្លួនឯងក៏ប៉ុន្តែយុវជននៅគាត់ឯករាជ្យគាត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិអ្នកឯងធ្វើខុសខ្ញុំមានសិទ្ធិថាឲ្យតែអ្នកឯងមិនគោរពតួនាទីរបស់អ្នកឯងយើងមានសិទ្ធិបញ្ចេញមតិថាឲ្យគាត់អីស្ដីឲ្យគាត់តាមសេរីហើយអ្វីដែលសំខាន់នោះយើងរៀនសូត្របានច្រើន សម្រាប់ខ្ញុំយុវជនដែលខ្ញុំមើលឃើញហើយមានមិត្តភក្តិមួយចំនួនដែលគាត់ធ្វើការងារក្នុងបកណាភាគច្រើនឃើញគេធ្វើខុសក៏ប៉ុន្តែគាត់រៀន challenge ជាមួយគេទេគាត់រៀនប្រកែកមួយគេទេមេគាត់តាមគេទាំងអស់ក៏ប៉ុន្តែបើសិនជាយុវជនយើងមកក្រុមឯករាជ្យពេលដែលយើងមានសម្លេងច្រើនឧទាហរណ៍ថាមិនពេញចិត្តរឿងការធ្វើអីមួយឧទាហរណ៍ថាការសាងសង់ទំនប់រីកាធានីនៅអារ៉ែងលទ្ធផលចុងក្រោយយើងប្រមូលយុវជនផ្ដុំគ្នាធ្វើរឿងហ្នឹងមួយ ក៏ពួកគាត់ធ្វើតាមយើងក៏ប៉ុន្តែបើសិនយុវជនក្នុងបកអត់អាចឲ្យគណៈបកនឹងធ្វើបានទេភាគច្រើនគៀបលោកក៏ថាជាយុវជនម្នាក់ដែលបានឃ្លាំមើលអ្នកនយោបាយនៅកម្ពុជាយ៉ាងសកម្មម្នាក់ដែរគាត់មានការមើលឃើញរបស់គាត់ដែរថាខ្ញុំគិត
បើសិនជាយើងមានក្តីមនោមួយឧទាហរណ៍ថាយើងចង់ខ្លាំងទៅជាយុវជនរំដីយើងជាយុវជននៅខាងក្រៅក៏មិនប្រកាសថាយើងអាចសម្រេចនៅក្តីមនោមួយនោះវាគ្រាន់តែជាការសម័យឬក្តីមនោមួយឧទាហរណ៍ក្នុងទីកម្មជាយើងត្រូវប្រព័ន្ធតាក់ជាងមានន័យថាបើសិនជា យុវជនយើងចង់ខ្លាយទៅជាបេក្ខជនយុវរំដីក៏ត្រូវតែចូលតាមផ្នែកបាទអ្វីដែលសំខាន់គឺតតែនៅក្នុងគណៈបកយោបាយហ្នឹងណាបដិសន្តិការគ្រប់គ្រាន់ហើយប្រកបទៅដោយដំណាភាពនៅក្នុងការឲ្យយុវជនហ្នឹងមានសមត្ថភាពក្នុងការប្រកួតប្រជែងគ្នាយកតួនាទីឯណាមួយដែលកន្លងមកហ្នឹងគឺគាត់អត់មានប្រព័ន្ធនៅក្នុងការជ្រើសរើសថាតើអ្នកណាគួរតែជាបេក្ខជនទីប៉ុន្មានហើយដោយផ្ដោតទៅលើការវាយតម្លៃសមត្ថភាពឬក៏តាមរយៈការបោះឆ្នោ
con trai rồi bỏ nhẹ để có chuyện nhẹ không lắm nhưng miền cầm chờ còn tay bờ sân chỉ dương là nhưng chỉ dụ chôn mau bị chôn là bỏ để chân lặng là dương và chỉ mình miền ở cả đây của các con cái nạp bạn nó cứ ở đó là cả ở dương ní của việt chỉ ca tài tăng việt mình chỉ ca bóc nào thì chấm nay lục cầm sóc nhẹ vị phiền san ca này vô bài lục bàn chưa tha bờ tụ bay chỉ châu rùm cái nạp bạn này vô bài rồi nữa ai cứ biết cư miền sẽ đã xong khán đôi khi xong đọc dụ vị chân. Cả ta xong khán cả nạp bạn dụ bài trở miền cầm về thi dụ bài được cầm phù dụ vị chân bật bật gọt. Hồi dụ vị chân khuôn ánh trở miền chàn tiện rương mòm đâm bầy cả bia cả xong rãi chất nâng cô bầm nón rồi bọc luôn. Rương dụ vị chân xong đẹp nhóm tụ bây chỉ không cho nà xong cùng ai chỉ riêng cái đấy. Xong rạp lục cầm sọc dụ vị chân mình trở ở cả nạp bạn dụ bài cách chân côn vì xong nạp luôn nâng bộ tiết chết nụ lòi. Mà khuôn tư xong đẹp tạo đâm bầy hai hôm kế bà này thật khuôn mình mê chỉ dụ vị chân xong mình xong nông bà tiết chết nâng tê. Còn tới dương trâu bị nít mơ cầm ná cầm lại ná chỉ bị xe mua là than bài na để dân ai phải tranh smart tập hiệp dân bán hay kỳ lực tầm lai smart tập hiệp ở bò dân nông crop khăn đôi chuẩn nghiệp tăng sản là thua chạm bài na cái số chi vật thua có chạm bài đá cái smart tập hiệp bật và con ở bò dân với chỗ nâng có chạm bài đá và sân bài dân từ hai hôm cái lực chân lực đáy cái đầm bay từ tu liệp sạc cá ra tì nhẹ đập nòm nhiều bài bình tĩnh bình tuổi cầm tay cầm bọc bài nâng vì chỉ ca chậm nay phê khát ập rồi giáo về nông cứ vì ở miền sầm đẹp ở miền anh đã quất sầm đẹp chẳng khôn ai ai có sầm đẹp chẳng bất tích chết đại mình khóc nhiên này đại lục tràn bị bỏ đại chỉ vấn đất vị trí sản nhiều bài lục bàn bắt đam nhà đời dụ bị chốn ở bậc căn chấm hở nâng cơ rụp chăn tiệt đầu bọc luôn chăn tiệt đại sai hạ chết mình trở đào tam cân nạp bạc tiếng khóc nụ lời dụ bị chốn trâu tìm miên chùm nưa nông cao bị phiền bọc luôn men lư thể cô này nhiều bài bọc bạn nâng mê đông non bạn này dây mất tay này trâu đi nhắm luôn trâu pra pra chùm nét đang bọc luôn thô lư sụp chăn tiệt đầu bọc luôn tầm bay bị phiền thà ta cao vệ nhẹ nâng rồi bọc bạn nâng trâu đại thế sọp nâng tất phiền sủng cung đại thế hay ai chui ôi luôn nâng sủng cung chưa tăng mưu đi chùm nào đại thế đi chỉ tất phiền tu tu tâu mũi nọc nông sủng cung đại bậc căn dục và còn bao nhiêu năm tam sanh mạng phần tai rồi dắt tiền về nhóm sân khâm thạc cam bởi chia cua té miền bọc quan mũi cái hào bọc quan chấm rọc từ miền ai cái tạm niệm phong nửa miền sa mạc mạc phong đầm bay ấy đầm bay tụ ở ca ao bởi chia bờ rót mà nẹt nắng nhiên sẽ đây sân khâm trong ca rùm chấm nái trong nông cây can nhiều bài lục lục sợi nên cái nhá cam bởi chia mười máu sầm rạp rừng lý ban chiên đòi ti mình chọc hài nhóm số mà quân nập hẹn đây phía bờ lục nẹt nông ca tam đam sẽ đạp với chú bằng on trả chết AFI chạp bị mong bằng bay nị tỏ tới nông miên bởi miên chia bì xa bằng đại lạch mong bằng bay nâng xam xâm nị tí nông miên bởi miên clay chia bì xa khám ác đẹp xa riêng rõ mười mong bà đồng ở quân vị xa đại bàn cục cung bình chia phần hai bà chê kịch tì bình nị kinh bát xuân mê xa prôm tăng xa kray nông phía chú tăng ó số mà quân nâng xông chung liệp liệp